ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមកហាត់ប្រាណតាក់ទងនឹងជួយធ្វើឲ្យតិកយើងហាត់ណែនហើយម្យ៉ាងទៀតវាជួយកាត់បន្ថយកំភ្លើអ្នកដែលគាត់មានបញ្ហាកំភ្លើធំនិយាយទៅភាគច្រើននៅពេលដែលយើងហាត់ប្រាណយើងហាត់ប្រាណដើម្បីឲ្យមានតិកប៉ុន្តែដែលតាមមកគឺកំភ្លើយើងធំដែរអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកបង្ហាញទាំងអស់យើងនឹងធ្វើទាំងអស់4ក្បាច់4ក្បាច់ហ្នឹងគឺបានទាំងតិកហើយវាជួយឲ្យកំភ្លើយើងតូចផងហើយយើងនឹងធ្វើទាំងអស់4ចុងទាំងអស់ណាក្នុងមួយក្បាច់យើងធ្វើទាំងអស់4ចុងឥឡូវយើងមកមើលទាំងអស់គ្នាថាមានក្បាច់គេខ្លះខ្ញុំមកមើលក្បាច់ទី1សម្រាប់ក្បាច់ទី1យើងដាក់ជើងកថានិយាយទៅស្មើស្មើយើងមកបន្តមកយើងដេកយកដៃដាក់ចិត្តខ្លួនដៃដាក់ចិត្តខ្លួនសងខាងតោះមករុញតិកឡើងលើពេលយើងរុញតិកពេលយើងរុញតិកយើងឡើងលើឲ្យយើងប្រឹងតិកហើយចុះក្បាច់នេះយើងធ្វើទាំងអស់20ដងតោះ20ដង4ជុំចាប់ដើមធ្វើ1 2 3 4 5 6 7 8 9 1011 12 13 14 15 16 17 18 19 20 សេតទី1ចាប់ហើយយើងនឹងបន្តសេតទី2តែសម្រាប់តិចសិនអានេះពេលដែលយើងធ្វើយើងប្រឹងតាអញ្ចឹងនៅពេលដែលយើងធ្វើយើងនឹងមានអារម្មណ៍ចុករយតាមកលែងកភៅហើយនឹងតាសោះយើងចូលសេតទី2ដូចដើមដៃចិត្តខ្លួនចាប់ដើម1 2 3 4 5 6បាល់បាយ4 10 11 12 13 14 15 16 17 18 19 20ចាប់សេតទី2ហើយយើងសម្រាប់ផ្លែសិនហើយចូលដល់សេតទី3តោះចាប់ដើមសេតទី3ចាប់ដើមធ្វើ1 2 3 4 5 6 78 9 10 11 12 13 14 15 16 17 18 19 20
េតទី3ហើយសម្រាប់ទីសិនយើងមើលទៅដូចក្បាច់ស្រាប៉ុន្តែដល់ពេលយើងធ្វើមែនតើគឺវាចុកតិចខ្លាំងមែនតើហើយមានអារម្មណ៍ថាហត់តោះចូលដល់សេតទី4ចាប់ដើមធ្វើ5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 set ឥឡូវយើងសម្រាប់ទីសិននិយាយទៅនៅពេលដែលយើងកំពុងតែហាត់ប្រាណគឺយើងឲ្យយើងព្យាយាមមាន10 11នៅចិត្តខ្លួនអញ្ចឹងពេលដែលយើងហាត់ប្រាណយើងត្រូវញ៉ាំទឹកតិចតិចពេលដែលយើងកំពុងហាត់ដែរព្រោះអីធម្មតានៅពេលដែលយើងបែកញើសច្រើនគឺអាហ្នឹងគឺយើងវាមានតែជាតិរ៉ែហើយម្យ៉ាងទៀតជាតិទឹកចេញពីរាងកាយរបស់យើងអញ្ចឹងហើយយើងត្រូវថែមទឹកទៅឲ្យរាងកាយរបស់យើងដែរប៉ុន្តែគាត់ថាវិធីការញ៉ាំទឹកគឺឲ្យយើងញ៉ាំតិចតិចញ៉ាំសឹមសឹមមិនថាពេលដែលយើងស្រេកទឹកខ្លាំងយើងអកម្ដងច្រើនគឺអត់ទេយើងញ៉ាំសឹមសឹមឥឡូវខ្ញុំសុំញ៉ាំទឹកតិចសិនគាត់ណាស់ហើយឲ្យវាសើមកតិចតិចតោះឥឡូវយើងចូលមកដល់ក្បាច់ទី2សម្រាប់ក្បាច់ទី2ឲ្យយើងដាក់ដៃស្មើស្មើជើងតោះបើយើងជើងមកចេញសងខាងក្បាច់ទី2នេះយើងធ្វើមកខាង15ដងហើយយើងធ្វើទាំងអស់4ជុំដូចគ្នាតោះឥឡូវយើងមកចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13 14 15យើងដូរខាងដូរមកខាងទៀត1 2 3 4 5 6 7 8 4 10 11 12 13 14 15ចប់មួយសេតយើងនៅទាំងអស់3សេតទៀតពេលដែលយើងធ្វើគឺព្យាយាមຕົកចង្កេះយើងឲ្យនៅមកកន្លែងຕົកចង្កេះយើងនៅមកកន្លែងយើងប្រើតែកម្លាំងជើងហើយយើងប្រឹងតិកៀកតើឥឡូវចូលសេតទី2ចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13
2 set ឥឡូវយើងនៅ2 set ទៀតតោះយើងចាប់ដើម set ទី3 1 2 3 4 5 6 7 8 10 11 12 13 14 15ដល់5 1 2 3 4 5 6 7 8 9 10 11 12 13 14 15នៅមួយ set ទៀត set ចុងក្រោយនិយាយទៅគឺចុកចុកកន្លែងតិចខ្លាំងតែតោះចាប់ដើម set ទី4 1 2 3 4 5 6 7 8 9 10 11 12 13 14 15ដូខាន1 2 3 4 5 6 7 8 4 10 11 12 13 14 15អូមើលតែដូចក្បាច់អត់ហត់តែដល់ពេលធ្វើមែនតើហត់ខ្លាំងយើងសម្រាប់ទីសិនហើយយើងចូលក្បាច់ទី3នេះមកហាត់នៅលើតំបូលទេក្បាច់ទី3គឺយើងដាក់ដៃជ្រត់និយាយទៅជ្រត់កាញ់ដៃតោះមកលើកជើងឡើងកត្រៃយើងធ្វើក្បាច់នេះយើងធ្វើ15ដងហើយ4ជុំតោះឥឡូវចាប់ដើមធ្វើជើងខ្ជិលយ៉ាងណៃត្រង់1 2 3 4 5 6 7 8 9 10 11 12 13 14 15ដាក់ចូលក្បាច់នេះវានិយាយទៅសម្រាប់ក្បាច់ទី3នេះវាមានជួយរងក្បាលពោះតិចៗដែរហើយក៏ផ្លូវជាច្រើនផ្លូវតោះឥឡូវ
ចូលដល់ set ទី2ចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13 14 15ចាប់ set ទី2ចូលដល់ set ទី3ចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13 14 15អូចុកជើងខ្លាំងតែសម្រាប់បន្តិចសិនហើយយើងចូលដល់ set ទី4តោះចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13 14 15អូសម្រាប់គាត់ទី3នេះគឺហត់ខ្លាំងមែនតើព្រោះឯងដេសាវានិយាយទៅវានេះជួយរឿងកផ្លូវច្រើនសម្រាប់បច្ចុប្បន្នហ្នឹងហើយកផ្លូវគឺកផ្លូវក្រៅផងឥឡូវយើងសម្រាប់តិចសិនហើយចាំយើងដល់ក្បាច់ទី4ក្បាច់ចុងក្រោយឥឡូវយើងចូលដល់ក្បាច់ទី4ក្បាច់ទី4ឲ្យយើងដាក់ដៃជើងយើងត្រង់ជើងមួយខាងលុតជង្គង់ហើយជើងមួយខាងត្រង់តោះមកយើងលើកជើងឡើងលើកជើងឡើងពេលយើងលើកជើងឡើងឲ្យយើងទប់លំនឹងខ្លួនយើងឯហ្នឹងកុំឲ្យលើកទៅតាមជើងយើងដែរព្យាយាមទប់ចង្កេះយើងឲ្យស្មាតតោះឥឡូវយើងចាប់ផ្ដើមយើងធ្វើមួយខាង15ដងចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 8 9 10 11 12 13 14 15ដងខាង1 2 34 5 6 7 8 9 10 11 12 13 14 15សម្រាប់សំឡើងបែកចាស់តោះយើងចូល set ទី2ដាក់ដៃទីដើមតបលំនឹងខ្លួនដាក់ជើងត្រង់1 2 3 4 5 6 7 8 9 10 11 12 13 14
15យើងដូរខាង1 2 3 4 5 6 7 8 9 10 11 12 13 14 15នៅពីសេតទៀតតោះយើងចាប់ដើមធ្វើ1 2 3 4 5 6 7 811 12 13 14 15ដល់ខាង1 2 3 4 5 6 7 8 9 10 11 12 13 14ដល់5នៅមួយទៀតដល់ទៅខាងវិញវិញតោះយើងចាប់ផ្ដើមធ្វើ1 2 3 4 5 6 7 84 10 11 12 13 14 15ដល់ខាង1 2 3 4 5 6 7 8 4 10 11 12ដល់3 14ដល់5ចាប់រួចរាល់ហើយទាំង4ក្បាច់ដែលជួយធ្វើឲ្យកតិកាយើងហាត់ណែនប៉ុន្តែជួយរឿងកផ្លូវឲ្យយើងតូចដែរហើយអានេះខ្ញុំថែមទៅទៀតជាធម្មតាខ្ញុំធ្វើវីដេអូហាត់ប្រាណនិងមួយ live វីដេអូហាត់ប្រាណព្រះជាព្រះច្រើនគឺយើងអត់ដែរបាននិយាយរឿងតកតងនឹងការយុទ្ធសាស្ត្រអញ្ចឹងក្នុងវីដេអូនេះយើងក្រោយពីយើងហាត់ប្រាណហើយយើងនឹងយុទ្ធសាស្ត្រដែរបែបមួយទៅខាងណាឡើយហើយនេះពេលដែលយើងយុទ្ធសាស្ត្រគឺយើងនិយាយទៅយើងត្រូវយឺតតាំងពីក្បាលដល់ចុងជើងអញ្ចឹងហើយខ្ញុំនឹងយឺតពីក្បាលទៅមុនតោះឥឡូវយើងចាប់ដើមយកដៃចាប់ចាប់បាសយើងទាញតិចតិចដៃត្រង់នេះយឺតទៅសាយទៅក៏រាប់ក្នុងចិត្ត1ដល់10បាទដូរខាងតោះមកយើងយកដៃរុញចង្កាឡើងវិញ
តមកយើងដូរស្កាត់ចកាយើងចុះក្រោមចកាយើងឲ្យអាប់ចុះតាមទ្រូងបាទរួចរាល់បន្តមកយើងដូរខ្លួនយើងត្រង់ដងខ្លួនត្រង់យើងបែរមកខាងទៀតអាចដល់មកយើងស្ទុកជើងជាដៃបាត់ចុងជើងយើងបត់ជើងមកធៀងទៅទៀតទៅខាងបត់ជើងរួចទាញជង្គង់មកផាប់ជាប់ខ្លួនបាទប៉ណ្ណឹងរួចរាល់